ចាជំរាបសួរពុកម៉ែអបអូនថ្ងៃនេះបងប្អូនមានផលិតផលមួយណែនាំបងប្អូនគឺឧបករណ៍ច្រមាច់ខូចចាចំពោះឧបករណ៍នេះដែរចំពោះបងបងអ្នកដែលចូលចិត្តញ៉ាំជីវភាពទឹកក្រូចស្រស់ស្អាតគៀបដោយខ្លួនឯងអាចជ្រើសរើសឧបករណ៍នេះប្រើប្រាស់ក្នុងគ្រួសារគឺងាយស្រួលមែនទែនយកមិនចាំបាច់ទៅទិញនៅខាងក្រៅធ្វើដោយខ្លួនឯងដែរអនាម័យតែម្ដងចាឧបករណ៍នេះដែរគឺមានរូបរាងស្រស់ស្អាតចាវាជាប្រភេទ inox គ្របដោយជ័រចាចំពោះកន្លែងនេះដែរគឺកន្លែងសម្រាប់យើងដាក់ខូចបងប្អូនក៏នៅពូខូចមកដាក់កន្លែងនេះ ធ្វើការសង្កត់វាមកចាចំពោះមុខវានេះដែរគឺមាន2បងប្អូនមុខនេះដែរសម្រាប់យើងដាក់ជាប្រភេទក្រូចធំៗហីបងប្អូនអាចជ្រើសរើសអាមួយនេះបានចាបើបងប្អូនជាប្រភេទក្រូចរៀងតូចជាងបងប្អូនអាចជ្រើសរើសមុខនេះដែរបានចាបើយើងចង់ដាក់ទាំង2វិញក៏បានដែរដាក់ត្រូវកលៈវាមកចំពោះការគៀបមកគឺកាក់ក្រូចវានឹងលើទៅលើនេះទឹកក្រូចវានឹងហូរទៅតាមខាងក្រោមនេះបង ចាចំពោះការដោះលាងវិញគឺកាន់តែងាយស្រួលទៀតបងប្អូនគាត់ដោះវាខាងលើនេះមកគឺយើងអាចដោះវាបានទាំងអស់លាងសម្អាតវាដល់ងាយស្រួលចាកញ្ឆែងនេះក៏យើងអាចដោះបានដែរចាកញ្ឆែងវាមានរូបរាងបែបនេះហើយបងប្អូនលាងសម្អាតហើយគាត់ដាក់ត្រូវកលៈវាវិញមកចាកន្លែងនេះដែរក៏យើងអាចដោះបានដែរបងប្អូនយើងគាត់ចុចកន្លឹះទីនេះ គឺយើងអាចដោះលាងតែម្ដងហើយបងប្អូនលាងសម្អាតរួចយើងដាក់កន្លែងវាត្រូវកលៈវាវិញមកចាចំពោះការប្រើប្រាស់ភ្លើងវិញគឺប្រើភ្លើងផ្ទះយើងធម្មតាទេ 220V កម្លាំងវ៉ាត់របស់វាគឺ350W បងប្អូនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចខលឬឆាតចូលពេកខាងបងប្អូនបានចាសូមអរគុណ